លោកអៀងសុវណ្ណាជាអគ្គនាយក VSL 178ដែលជាក្រុមហ៊ុនគត់គង់ផ្នែកប្រព័ន្ធសំឡេងឆាកភ្លើងជួសជុលក៏ដូចជាបង្រៀនពីផ្នែកប្រព័ន្ធសំឡេងផងដែរលោកអៀងសុវណ្ណាក៏ជាផ្នែកមួយរបស់ព្រឹត្តិការណ៍មហោស្រពនៅឯនៃក្តីស្រឡាញ់ដែលលោកគ្រូជាអ្នករៀបចំផ្នែកប្រព័ន្ធសំឡេងឆាកភ្លើងក្នុងថ្ងៃព្រឹត្តិការណ៍ដ៏អស្ចារ្យនេះលោកបានមានប្រសាសន៍ថាការរួបរមសហការគ្នាការប្រុងប្រៀបខ្លួនទុកជាមុននិងភាពស្មោះត្រង់គឺជាកត្តាដែលសំខាន់បំផុតដែលនឹងធ្វើឲ្យព្រឹត្តិការណ៍ដ៏អស្ចារ្យនេះដំណើរការបានទៅយ៉ាងល្អប្រសើរបាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះអៀងសវណ្ណាខ្ញុំជា CEO នៃក្រុមហ៊ុន VS Sound 178ក្រុមហ៊ុនយើងគឺយើងផ្គត់ផ្គង់ផ្នែកប្រព័ន្ធសំឡេងភ្លើងឆាកហើយយើងមានសេវាកម្មលក់មានសេវាកម្មជួសជុលហើយជាពិសេសយើងរួមចំណែកក្នុងការបង្កើតធនធាននៅក្នុងស្រុកយើងផ្នែកប្រព័ន្ធសំឡេងនេះតែម្ដងតើលោកគ្រូមានអារម្មណ៍យ៉ាងណានៅពេលដែលដឹងថានឹងមានព្រឹត្តិការណ៍មួយដ៏ធំចាក់កើតឡើងនៅខេត្តបន្ទាយមានជ័យនាចុងឆ្នាំនេះបាទនិយាយពីអារម្មណ៍ខ្ញុំសប្បាយចិត្តមែនទែនពីព្រោះកន្លងមកយើងតែងតែជួបជុំគ្នាយើងនិយាយគ្នាយើងគិតថាបើសិនមានព្រឹត្តិការណ៍មួយកើតឡើងសម្រាប់ធ្វើការងារថ្វាយទៅព្រះអង្គយើងមិនដឹងជារំភើបយ៉ាងណាទេបាទនេះគឺអ្វីដែលយើងទទួលបានគឺយើងសប្បាយចិត្តខ្លាំងមែនទែនពីព្រោះយើងដឹងហើយថាគ្រប់ផែនការទាំងអស់ព្រះអង្គតែមានគម្រោងសម្រាប់យើងគ្រប់គ្នាឲ្យតែយើងមានគម្រោងការជាក់លាក់ណាមួយយើងអធិដ្ឋាននឹងកើតឡើងខ្ញុំនិយាយអស់ពីចិត្តគឺខ្ញុំសប្បាយចិត្តណាស់នៅពេលខ្ញុំដឹងថានៅមានព្រឹត្តិការណ៍មួយកើតឡើងនៅថ្ងៃខាងមុខនេះក្នុងខែ12យើងនេះបាទនៅពេលដែលខាងគណៈកម្មការព្រឹត្តិការណ៍តេតងទៅលោកគ្រូក្នុងការឲ្យគុតគងផ្នែកសោននិងឆាកតើលោកគ្រូមានអារម្មណ៍យ៉ាងដូចម្ដេចដែរសម្រាប់ខ្ញុំខ្ញុំរងចាំឱកាសនេះយូរហើយពីបងប្អូនពីព្រោះកន្លងមកមានការងារជាច្រើនដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលគេបានធ្វើក្នុងការដាក់ថ្វាយទៅដល់ព្រះអង្គខ្ញុំឃើញការងារជាច្រើនខ្ញុំអត់បានចូលរួមទេនិយាយដោយស្មោះត្រង់ខ្ញុំអត់បានចូលរួមទេប៉ុន្តែនេះជាព្រឹត្តិការណ៍មួយដែលខ្ញុំនឹងចូលរួមជាមួយហើយខ្ញុំបង្ហាញពីចិត្តខ្ញុំពីមុននេះដែលខ្ញុំប្រាប់បងប្អូនថាខ្ញុំសប្បាយចិត្តពីព្រោះនេះគឺជាអ្វីដែលខ្ញុំចង់បានខ្ញុំចង់ឲ្យមានរូបភាពមួយឲ្យគេឃើញថានេះអ្នកជឿព្រះយេស៊ូវគ្រីស្ទគឺគេមានអត្តភាពគេមានសមត្ថភាពគ្រប់គ្រាន់ក្នុងការធ្វើឲ្យមានការនេះកើតឡើងអញ្ចឹងកុំឲ្យយើងតែងតែផ្ដោតតម្លៃខ្ពស់ពេកទៅលើអ្នកផ្សេងក្រៅពីអ្នកដែលទទួលជឿព្រះអង្គដូចគ្នាបាទនេះគឺជាអ្វីដែលខ្ញុំចង់ជម្រាបជូនបងប្អូនថានេះគឺជាការងារមួយដ៏អស្ចារ្យបំផុតដែលយើងរៀបចំហើយយើងរួមគ្នាយើងសប្បាយចិត្តក្នុងការដែលយើងធ្វើការថ្វាយទៅព្រះអង្គតើសោនដែលមានគុណភាពនិងឆាកដែលមានទំហំធំនិងស្រស់ស្អាតតើវាមានគុណសម្បត្តិអ្វីខ្លះដល់ព្រឹត្តិការណ៍នោះមុនយើងទៅចែកគ្នាឬក៏យើងនិយាយអំពីប្រព័ន្ធសំឡេងភ្លើងឆាកយើងត្រូវគិតមួយទៅលើពាក្យមួយគឺគុណភាពពាក្យមួយម៉ាត់នេះគឺមានន័យខ្លាំងណាស់បើសិនជាបងប្អូនមិនបានខ្វល់ពីគុណភាពទេបងប្អូននឹងធ្វើការឲ្យរួចតែពីដៃអញ្ចឹងពាក្យមួយម៉ាត់យើងតែងតែនិយាយថាគ្រាន់តែភ្លេងសោះនឹងមិនកំអប់ចាយលុយច្រើនម្លេះគ្រាន់តែឆាកសោះភ្លើងសោះមិនក៏យើងត្រូវការចាយលុយច្រើនម្លេះប៉ុន្តែបងប្អូនដឹងទេក្នុងកម្មវិធីមួយអ្នកដែលសំខាន់គឺប្រព័ន្ធសំឡេងនឹងតែម្ដងគឺគ្រប់នៅលើឆាកទាំងអស់ត្រូវតែសំខាន់អញ្ចឹងបើសិនជាយើងបដោតទៅលើការងារផ្សេងក្រៅពីការងារនេះខ្ញុំជឿថាបងប្អូនគិតខុសហើយបាទអញ្ចឹងនេះគឺជាចំណុចមួយដែលយើងគួរតែគិតពិចារណាបាទទៅលើគុណភាពជាពិសេសគឺលើប្រព័ន្ធសំឡេងភ្លើងឆានេះតែម្ដងបាទអញ្ចឹងក្រុមហ៊ុន VS Sound 178យើងនឹងផ្គត់ផ្គង់ឲ្យបងប្អូនជាពិសេសយើងនឹងផ្គត់ផ្គង់ដល់ខែព្រឹត្តិការណ៍នេះខែ12ថ្ងៃទី24 25នេះយើងនឹងផ្គត់ផ្គង់ឲ្យបានល្អបំផុតបាទតើលោកគ្រូមានការបដិញ្ញាចិត្តយ៉ាងណាដែលលោកគ្រូជាផ្នែកមួយដ៏សំខាន់សម្រាប់ព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនេះនៅក្នុងព្រឹត្តិការណ៍មួយនេះគឺយើងមិនត្រឹមតែបដិញ្ញាចិត្តទេគឺយើងត្រូវតែរួមគ្នាធ្វើឲ្យបានល្អហើយរួមគ្នានេះមិនបានដីថាខ្ញុំទៅឲ្យបងប្អូនមកជួយខ្ញុំរៀបចំប្រព័ន្ធសំឡេងយកអានេះបន្តិចយកអានោះបន្តិចមែនទេគ្រប់បែបយ៉ាងក្រុមហ៊ុន VS Sound 178យើងគឺយើងផ្គត់ផ្គង់ហើយប៉ុន្តែយើងចង់បានការសហការពីបងប្អូនទាំងអស់គ្នាបាទផ្នែកផ្សេងៗពីគ្នាអញ្ចឹងបានយើងធ្វើការទៅវារលូនទៅទាំងអស់គ្នា
បាទក្រុមហ៊ុនយើងគឺយើងមានគ្រប់បែបយ៉ាងយើងមិនអួតថាយើងធំជាងគេនៅស្រុកខ្មែរទេប៉ុន្តែយើងហ៊ាននិយាយថាយើងអាចគ្រប់គងបងប្អូនតាមតម្រូវការរបស់បងចង់បានហើយក្រុមហ៊ុន VS 78យើងគឺយើងផ្ដល់នៅជំនាញយើងផ្ដល់នៅឧបករណ៍យើងផ្ដល់នៅអ្វីទាំងអស់ដែលមានគុណភាពហើយយើងផ្ដល់នៅទំនុកចិត្តដល់បងប្អូនទាំងអស់គ្នាក្នុងការសហការធ្វើការជាមួយគ្នាបើសិនជាបងប្អូនអត់ស្វែងរកក្រុមហ៊ុនបែបនេះទេខ្ញុំជឿថាបងប្អូនមានរូបភាពប៉ុន្តែគុណភាពនៃការងារអត់មានទេបាទនេះគឺជាអ្វីដែលយើងចង់បានគឺយើងចង់ឲ្យមានព្រឹត្តិការណ៍នេះកើតឡើងហើយកើតឡើងទៀតអញ្ចឹងដើម្បីធ្វើម៉េចឲ្យមានព្រឹត្តិការណ៍នឹងកើតឡើងហើយកើតឡើងទៀតតើតើយើងរួមគ្នាតើយើងរៀនផ្ដល់តម្លៃឲ្យគ្នាដល់យើងផ្ដល់លើគុណភាពអាហ្នឹងបានវាទៅរួចអញ្ចឹងមកខ្ញុំនិយាយថាមាន2ចំណុចអ្នកខ្លះនិយាយថាធ្វើទៅព្រះមិនប្រកាន់ទេបាទចំណុចនេះខ្ញុំទទួលស្គាល់ថាព្រះអង្គទ្រង់តែងតែអត់ទោសឲ្យយើងហើយបើយើងធ្វើខុសព្រះអង្គអត់ប្រកាន់ទេតែអាការងារនេះដែលគេដាក់ឲ្យធ្វើនេះធ្វើពីអត់ត្រូវហើយមួយទៀតឲ្យតែមានចិត្តបម្រើបាទល្អហើយបើបងមានចិត្តបម្រើប៉ុន្តែត្រូវមានជំនាញដែរមិនមែនយើងជឿព្រះអង្គ10ឆ្នាំ20ឆ្នាំទៅតែដែរអត់ដឹងតែធ្វើម៉េចហើយការងារយើងធំធំអញ្ចឹងហេតុអីបានគេត្រូវការសិក្សាហើយគេត្រូវការរៀនហេតុអីបានគេត្រូវការរងអ្នកជំនាញមកធ្វើអាហ្នឹងហើយដែលបងប្អូនត្រូវគិតរបៀបប្រព័ន្ធសម្លេងមួយការរៀបចំមួយមិនមែនបដោតទៅលើការនឹកឃើញទេបងប្អូនគេត្រូវការវត្ថុធាតុដើមដែលមានគុណភាពបងប្អូនចង់ពិសាកាហ្វេឲ្យឆ្ងាញ់ច្បាស់ណាស់បងប្អូននឹងចូលទៅកន្លែងកាហ្វេ brand ដែលមានតម្លៃមួយកែ3ដុល្លារឬ4ដុល្លារប៉ុន្តែបងប្អូនចង់ហូបកាហ្វេដែលមិនសូវមានរសជាតិគុណភាពល្អបងប្អូនអាចទៅកាហ្វេមួយកែ1000ឬក៏2000ចឹងទៅប៉ុន្តែបងប្អូនអាចយកអាតម្លៃ1000ឬ2000នេះមកចង់បានរសជាតិកាហ្វេ brand គេដែលគេមានគុណភាពខ្ពស់មានរសជាតិឆ្ងាញ់អត់បានទេប៉ុន្តែបងប្អូនអាចបានគឺបងប្អូនយកអាតម្លៃនៃកាហ្វេ3-4ដុល្លារនេះមកទិញអាកាហ្វេមួយកែ1000ឬក៏2000នេះបានចឹងមិនខុសគ្នាទេបងប្អូនរកលុយជាច្រើនរកចំណាយជាច្រើនទៅលើក្រុមហ៊ុនគ្រប់គងប្រព័ន្ធសម្លេងមួយដែលមានគុណភាពមានភាពរញ៉េរញ៉ៃអ្នករៀបចំអ្នកដែលទទួលការខុសត្រូវបែបហ្នឹងអត់ចេះធ្វើការងារអានឹងថាតែជារឿងខុសហេតុអ្វីត្រូវមានពាក្យថាហេតុអីគ្រាន់តែធ្វើកម្មវិធីប៉ុណ្ណឹង sound ប៉ុណ្ណឹងសោះមិនក៏ចំណាយលុយរហូតដល់2 30,000 ដុល្លារអ្នកនិយាយនោះខ្ញុំជឿថាគាត់អត់ទាន់ស្គាល់ថាការងាររបៀបមិនទេប្រហែលជាគាត់ស្គាល់ត្រឹមការងារតូចតូចតែគាត់ធ្លាប់ធ្វើកន្លងមកថ្វាយព្រះអង្គឬលេងតាមភូមិតាមស្រុកអីធម្មតាតែធ្វើរួចពីដៃចាំបានថាមិនត្រឹមតែការងារតូចឬការងារធំទេខ្ញុំក៏លេចកន្លងមកខ្ញុំមើលឃើញទៅឃើញវាអញ្ចឹងបាទតែជួរអានេះបន្តិចជួរនោះបន្តិចយកមកបោកជោគគ្នាអញ្ចឹងបញ្ជូនខ្សែចេះជួងខ្សែចុះអាហ្នឹងហើយដែលក្រុមហ៊ុន VS 78យើងព្យាយាមបង្ហាញការពិតយើងព្យាយាមបង្រៀនបាទបង្រៀនឲ្យស្គាល់ឲ្យដឹងថាអ្វីទៅដែលហៅថាការពិតបាទនេះគឺជាកិច្ចការមួយសម្រាប់យើងយកទៅពិចារណាអញ្ចឹងក្នុងព្រឹត្តិការណ៍នេះខ្ញុំជឿជាក់ថាព្រះអង្គនឹងប្រទានពរដល់យើងទាំងអស់គ្នាឲ្យព្រឹត្តិការណ៍នេះកើតឡើងពោពេញដោយព្រះពរមិនមែនយើងមានលុយទៅជួលហាក់ដឹងគេធ្វើអីផងតើហាក់ដៃអ្នកកាន់កាប់នឹងយកមកជាប្រាប់ប្រើអាមនុស្សដែរអត់យល់ការងារទៅរៀបចំការងារព្រឹត្តិការណ៍បបោណាណៃឲ្យទៅរៀបចំអនុអាងខាងបានលុយច្រើនហើយទៅជួលមកណាអស់ប៉ណ្ណេះយកមកដាក់ខ្ញុំទៅយកធ្វើឲ្យតែមានទៅលេងលេងទៅអាភ្លើងនោះអាលុតចុះលុតឡើងស្គួតឆ្កែតាក់ខ្សែមៃក្រូហ្វូននិយាយទៅកង់នោះកង់មុខកង់ក្រោយស្ដាប់មិនបានណាថាមៃក្រូហ្វូនទៅជួលគេយកមកអានោះបងប្អូនចង់បានការងារអញ្ចឹងមែននៅលើឆាកជើងអា60នាក់អត់ដឹងអាណាមេអាណាកោយអត់ដឹងអ្នកណា leader អត់ដឹងអ្នកគេ backup តើទាំងអស់គ្នាវល់ងោះហើយបើតាម live មិនលុយខ្ចោលងេងោពេញនឹងដល់ពេលលទ្ធផលចុងក្រោយជោគជ័យហើយជោគជ័យទៅលទ្ធផលចុងនោះជោគជ័យអញ្ចឹងយើងអត់ចង់បានទេបងប្អូនយើងអត់ចង់បានបែបហ្នឹងទេយើងចង់បានយើងធ្វើអស់ពីចិត្តបើវាមានបញ្ហាថ្ងៃហ្នឹងក៏មានបញ្ហាទោះតែខ្ញុំជឿថាព្រះមិនឲ្យមានបញ្ហាទេបើយើងធ្វើអស់ពីចិត្តយើងត្រៀមអស់ពីចិត្តខ្ញុំជឿថាព្រះអង្គនឹងប្រទានពរហើយរឿងមួយទៀតដែលខ្ញុំចង់ផ្ដាំគឺស្មោះត្រង់តែប៉ុណ្្នឹងទេតើលោកគ្រូយល់យ៉ាងណាដែរចំពោះទីតាំងនេះបងប្អូនបងប្អូនមានពេលវេលាថ្ងៃ24 25ខែ12ខ្ញុំសូមអញ្ជើញបងប្អូនចូលរួមបាទហើយខ្ញុំជឿថាបងប្អូនអាចដែរជួប
ទីតាំងដែលល្អបែបនេះទេបាទទីតាំងនោះខ្ញុំជឿថាបងប្អូនទៅស្រឡាញ់មែនទែនបាទនៅក្រុងសរិទ្ធភ័ណ្ឌបាទខេត្តបន្ទាយមានជ័យបាទនៅទីក្រុងហ្មងបងប្អូនមានភ្នំព័ទ្ធជុំវិញហើយយើងថ្វាយបង្គំព្រះអង្គយើងចូលរួមជាមួយគ្នានៅកណ្ដាលហ្នឹងបាទហើយខែ12បងប្អូនដឹងហើយខែដែលត្រជាក់ខែដែលយើងនាំនេះប្រពៃពិធីបន់ណូអែលចឹងដូច្នេះទីតាំងនោះគឺល្អមែនទែនបងប្អូនទៅគឺបងប្អូនស្រស់ស្រាយអារម្មណ៍បងប្អូននឹងសែកថាវ៉ាវស្អាតម្ល៉េះបាទសម្បីខ្ញុំទៅមើលទីកន្លែងខ្ញុំបានបោះដ្រូនផុយថតខ្ញុំយកមកមើលខ្ញុំស្រឡាញ់មែនទែនបងប្អូនអានេះហើយយើងហៅថាជាប្រពោការងារណាក៏ដោយឲ្យតែយើងស្មោះត្រង់ការងារណាក៏ដោយតែយើងដាក់ចិត្តដាក់កាយយើងប្រឹងធ្វើទាំងអស់គ្នាការនោះនឹងកើតតែការងារណាដែលយើងដាក់ចិត្តដាក់កាយមែនតែក្នុងចិត្តយើងនោះយើងអត់ស្មោះត្រង់ផងដាក់គាត់ការងារមួយពងគិតរកកន្លែងចំណាញ់បាត់អានឹងអត់កើតឡើងទេបងប្អូនអត់កើតឡើងទេបាទជានេះទៀតតើលោកគ្រូមានអ្វីចង់ផ្ដែផ្ដាំឬនិយាយទៅកាន់អ្នកដែលចង់ឃើញព្រឹត្តិការណ៍នោះខ្ញុំចង់ផ្ដែផ្ដាំជូនបងប្អូនអត់ច្រើនទេបងប្អូនទីមួយសូមឲ្យយើងរួមគ្នាទាំងអស់គ្នារួមធ្វើការងារនេះដោយភាពស្មោះត្រង់បាទកុំគិតរឿងផ្សេងបងប្អូនធ្វើការដោយស្មោះត្រង់ធ្វើការដោយសុចរិតហើយខ្ញុំជឿថាព្រះនឹងប្រទានពរដៃណាដែលសុចរិតព្រះនឹងប្រទានពរហើយមួយទៀតសូមកុំរាប់ទុកថាការងារនេះជាការងារលេងសើចកុំរាប់ទុកថាការងារនឹងចាំមិនគិតឲ្យច្រើនចាំដល់ថ្ងៃចាំរៀបចំអត់ទេផែនត្រូវមានគម្រោងត្រូវរៀបចំមកហើយហើយធ្វើការអបិជិតជាមួយគ្នាបងប្អូនអញ្ចឹងការផ្ដាំរបស់ខ្ញុំអត់មានអីទេហើយខ្ញុំក៏ផ្ដាំខ្លួនឯងដែរខ្ញុំក៏ត្រូវរៀបចំខ្លួនឯងដែរបាទត្រូវត្រៀមដែរអញ្ចឹងនៅខាងក្រុមហ៊ុនយើងនឹងចាញ់ឲ្យវាយអីវ៉ាន់ទៅគឺយើងចាញ់តែថ្ងៃទី17ពេលយប់អញ្ចឹង17 18 19 20 21 22 23 24 25ទាំងអស់វា9ថ្ងៃបាទនេះគឺជាអ្វីដែលយើងត្រៀមហេតុតែមិនយើងទៅជ្រើសថ្ងៃម្លេះបងប្អូនយើងមិនអាចធ្វើការព្រឹត្តិការណ៍មួយដ៏ធំមួយពីរថ្ងៃបានទៅមុនពីរថ្ងៃបងធ្វើមិនខ្មិចយើងត្រូវត្រៀមយើងត្រូវតែរៀបចំឲ្យបានរួចជាស្រេចសម្រាប់ការងារហ្នឹងអញ្ចឹងអស់ហើយមានតែប៉ុណ្្នឹងទេហើយខ្ញុំសុំទោសដែរសម្រាប់ពាក្យដែលនិយាយទៅលើសលួសសម្រាប់ពាក្យដែលខ្ញុំនិយាយទៅប៉ះពាល់អារម្មណ៍បងប្អូនខ្លះបាទនេះអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនចង់បង្ហាញហើយអ្វីក៏ដោយសូមកុំភ្លេចថាយើងនៅក្រោមអំណាចរបស់ព្រះយេស៊ូវគ្រីស្ទអញ្ចឹងព្រះអង្គយល់យើងលាក់ពុតបែបណាព្រះអង្គដឹងថាយើងលាក់យើងក្បត់កន្លែងណាយើងមិនស្មោះត្រង់ណាព្រះអង្គដឹងគ្រប់ទាំងអស់អញ្ចឹងទេមិនបាច់ទេបងប្អូននេះលាក់មិនចិត្តទេរៀនធ្វើការដោយចោះចូលគ្នារៀនធ្វើការដោយស្មោះត្រង់នោះព្រះនឹងប្រទានពរអរគុណច្រើនសូមព្រះប្រទានពរ